ជាការរំលឹកនឹងរំលឹកពីប្រកម្មឋានទាំងកណ្ណាគុតចាស់ពុទ្ធបរិស័ទបានវឹកហាត់អប់រំនៅក្នុងកាយានុបស្សនាតបឋានក្តីវេទនានុបស្សនាតបឋានក្តីចិត្តាក្តីធម្មាក្តីគឺថាសភាវៈរូបធម៌នាមធម៌ហ្នឹងបានប្រកាសឡើងមួយលក្ខណៈមួយលក្ខណៈនឹងឯងក្នុងបច្ចុប្បន្នហ្នឹងតាមទ្វាណាមួយចឹងទៅនឹងឯងមានតែក្នុងពេលបច្ចុប្បន្ននឹងតែប៉ុណ្ណឹងទេដែលជាការរស់នៅឬដែលជាការកើតឡើងការរលត់ទៅនៃធម៌ទាំងអស់ហ្នឹងដែលប្រកាសឡើងដល់បញ្ញាអត់មានការរស់នៅជាសត្វបុគ្គលជាទូខ្លួនអីទេគឺថាមានការប្រកាសឡើងជាបរមត្តធម៌នឹងឯងត្រឹមត្រូវតាមសេចក្តីពិតហ្នឹងយ៉ាងណាគឺថាច្បាស់ដល់បញ្ញាដែលចម្រើនឡើងនឹងឯងឃើញដែងស្ដែងគ្រប់គ្រាគ្រប់ពេលវេលាហ្នឹងដូចជាគណៈនឹងពេលនឹងអីអញ្ចឹងនឹងឯងគឺមានត្រឹមតែជាអារម្មណ៍ដែលចិត្តដឹងនឹងតែប៉ុណ្្នឹងទេនឹងឯងគឺថារូបធម៌ហ្នឹងប្រកាសដោយសារថាជាអារម្មណ៍របស់ចិត្តហ្នឹងឯងដាក់ពាក្យហ្នឹងរឿយរឿយឮរឿយរឿយទៅរូបធម៌ហ្នឹងគឺប្រកាសត្រឹមតែជាអារម្មណ៍របស់ចិត្តហ្នឹងឯងនៅពេលដែលមានរូបធម៌ប្រកាសរូបធម៌ហ្នឹងទាំងរូបសម្លេងក្លិនរសផដ្ឋពៈហ្នឹងណានៅពេលដែលមានរូបធម៌ប្រកាសហ្នឹងគឺនៅពេលដែលមានចិត្តដឹងនៅរូបធម៌ហ្នឹងតែប៉ុណ្ណឹងទេចឹងនឹងឯងអត់មានរូបធម៌ប្រកាសថិតថេរទៀងទាត់អីជាតួខ្លួនអីយើងទេអានឹងវាជាចិត្តដែលនឹកគិតប្រកបទៅដោយអត្តសញ្ញានឹងឯងតែចំពោះរូបដែលប្រកាសដល់វិបស្សនាគឺរូបដែលជាអារម្មណ៍របស់វិថីចិត្តនឹងឯងស្ដាប់រឿយរឿយទៅអាចយល់ឡើងយល់ឡើងទៀតរូបដែលប្រកាសដល់សតិប្បដ្ឋានវិបស្សនាគឺរូបជាអារម្មណ៍របស់វិថីចិត្តហើយសតិអាចរលឹកដឹងវិថីចិត្តដែលដឹងអារម្មណ៍ហ្នឹងគឺជាការរស់នៅក្នុងលោកនឹងឯងគឺថាលោកនៃការរស់នៅហ្នឹងគឺអារម្មណ៍ដែលចិត្តកំពុងដឹងនឹងឯងគឺរូបារម្មណ៍សត្វទារម្មណ៍ឬក៏គុណធារម្មណ៍ឬក៏រសារម្មណ៍ឬក៏ផោថាពិរម្មណ៍អារម្មណ៍ណាមួយហើយការរស់នៅហ្នឹងគឺគណៈឃើញគណៈឮគណៈនឹកគិតនឹងតែប៉ុណ្្នឹងទេអញ្ចឹងអ្វីៗដែលប្រកាសឡើងតាមផ្លូវភ្នែកគឺរូបហ្នឹងគឺជាលោកក្នុងអរិយវិន័យហ្នឹងគឺរូបារម្មណ៍ហ្នឹងគឺប្រកាសក្នុងគណៈហ្នឹងជាលោកនៃការរស់នៅក្នុងគណៈឃើញតែប៉ុណ្្នឹងទេប៉ុណ្ណាហ្នឹងហើយហើយរូបខាងក្រៅក៏ដោយរូបខាងក្នុងក៏ដោយដូចគ្នាប្រកាសឡើងគឺជាលោកនៃការរស់នៅក្នុងគណៈឃើញនឹងឯងឯការរស់នៅនឹងគឺចិត្តដឹងអារម្មណ៍នឹងឯងគឺដឹងរូបារម្មណ៍នឹងគឺការឃើញនឹងដឹងរូបារម្មណ៍នឹងគឺការរស់នៅហើយអត់មានជីវិតយើងឬក៏ការរស់នៅអ្វីដតីក្រៅពីនឹងទៀតទេនឹងឯងរំលឹកអញ្ចឹងរឿយរឿយទៅអាចនឹងបានចាប់សេចក្តីបានហើយនឹងច្បាស់ឡើងគឺថាយើងអត់បានចាំពីព្រោះតេតួងនឹងការយល់គណាតេតួងនឹងការយល់ដូច្នេះដល់ទៅពេលស្ដាប់រឿយរឿយអញ្ចឹងទៅដឹងថាធ្លាប់ឮប៉ុន្តែ
មានការចម្រើនទៅដោយការយល់ណាពីព្រោះនៅពេលដែលយើងស្ដាប់នឹងគឺការពិសោធន៍សង្កេតពិនិត្យមានតាន់ពេលវេលាព្រោះធัวនឹងអត់មានចាំបាច់ថាទៅពិសោធន៍ពេលណាពេលណាអីទៀតផ្សេងទៅទេគឺថាគ្រប់ពេលវេលាទាំងអស់នឹងឯងគឺអាចនឹងឃើញបានដោយដែលព្រះធัวសំដែងអញ្ចឹងនឹងឯងมันមានការរស់នៅអ្វីក្រៅទៅពីការដឹងអារម្មណ៍ទេកាលណាលែងមានការដឹងអារម្មណ៍គឺស្លាប់នឹងឯងព្រោះការស្លាប់នោះវាអត់មានបាត់យើងអីយ៉ាងដតីទៅណាទេវាអត់មានបាត់យើងអីទៀតទេគឺបាត់វិញ្ញាណដែលកំពុងឃើញកំពុងលឺនឹងតែប៉ុណ្្នឹងទេនឹងឯងហើយពេលដែលមានតែប្រឋាននោះវាមិនអាចទៅចាប់វិញ្ញាណឃើញនឹងយកមកធ្វើខ្លួនអីកើតទេពីព្រោះឃើញហើយវារលត់បាត់ទៅហ្នឹងហើយលឺទៀតមកអញ្ចឹងទៅនឹកគិតទៅវាមិនអាចចាប់យកវិញ្ញាណដួងណាមួយប្រភេទណាមួយទ្វាណាមួយយកមកធ្វើខ្លួនយើងកើតទេហ្នឹងឯងព្រោះវាមិនមែនតិថេព្រោះនេះជាសតិដែលរលឹកអ្វីដែលប្រកបតាមសេចក្តីពិតគឺថាដឹងតាមសេចក្តីពិតហ្នឹងឯងហើយអ្វីដែលប្រកបតាមសេចក្តីពិតវាមិនដែលមានសត្វបកគលទូខ្លួននេះណាវានៅតែជារូបសំឡេងក្លិនរសផថាពៈវានៅតែចិត្តឃើញចិត្តលឺតាមសេចក្តីពិតប៉ុណ្ណឹងទេតើតាំងតែពីដើមមកតែគ្រាន់តែថាมันតាន់មានសតិប្រឋានតិថិវាចាប់យកនឹងឯងរួមជាមួយគ្នានឹងនិច្ចសញ្ញាខៈអ្នកសញ្ញាអត្តសញ្ញាទាំងអស់នឹងទៅជាសម្គាល់តាទៀងសម្គាល់ថាជាសត្វទៅតែដល់ទៅសតិថ្នាក់តិប្រឋានកើតឡើងរូបនៅតែជារូបអញ្ចឹងតាមសេចក្តីពិតរបស់រូបមិនដែលមានសត្វណាម្ដងហើយការដែលឃើញរូបគឺជាចិត្តឃើញអត់ដែលមានតួខ្លួនណាអ្នកឃើញម្ដងនឹងឯងចឹងនឹងឯងដូច្នេះគឺយើងរំលឹកកន្លែងហ្នឹងចឹងទៅ